ភាសាពិគ្រោះយោបល់បញ្ហាចាគឺពិគ្រោះយោបល់បញ្ហាការរៀបចំតម្លៃអគ្គិសនីតាមបណ្ដាស្រុកអញ្ញាធរខេត្តកំពង់ធំបានយកចិត្តទុកដាក់ចំពោះបញ្ហាសេវាកម្មតម្លៃអគ្គិសនីនៅតាមបណ្ដាស្រុកមួយចំនួននៅក្នុងខេត្តកំពង់ធំដើម្បីកាត់បន្ថយការរអាក់រអួលការផ្ដល់ចរន្តដល់មិនបានគ្រប់គ្រាន់នឹងការយកយល់គ្នាក្នុងការប្រើប្រាស់អគ្គិសនីពិធីពិគ្រោះយោបល់នេះដែលមានការចូលរួមពីសំណាក់អាដាមគង់វិមានអភិបាលរងខេត្តកំពង់ធំនិងលោកតេសុខមាប្រធាននាយកដ្ឋានបញ្ជីថ្លៃលក់និងត្រួតពិនិត្យគណនីសេវាកម្មនិងលោកខុនពិសិដ្ឋប្រធានបញ្ជីថ្លៃលក់និងក្រុមផលិតចានិងក្រុមហ៊ុនផលិតអគ្គិសនីព្រមទាំងប្រធានមន្ទីរឧស្សាហកម្មរ៉ែធម្មពលចូលរួមជាច្រើនអ្នកលោកមេឃុំបានថ្លែងអំណរគុណចំពោះរាជរដ្ឋាភិបាលដែលបានយកចិត្តទុកដាក់ទៅលើជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនិងបានជំរុញឲ្យមានការតបតបណ្ដាញចរន្តអគ្គិសនីទៅតាមស្រុកភូមិនិងបានសម្របសម្រួលឲ្យក្រុមហ៊ុននិងអ្នកវិនិយោគទុនពាក់ព័ន្ធទៅនឹងការបណ្ដោះបញ្ចុះតម្លៃចា៎ឲ្យបានសមស្របទៅតាមមូលដ្ឋានរបស់ប្រជាពលរដ្ឋក្រោយពីបានធ្វើកិច្ចពិភាក្សាអស់រយៈពេលជាង2ម៉ោងរួចមកលោកខុនពិសិដ្ឋបានបញ្ជាក់ថាកាលពីមុនតម្លៃអគ្គិសនីចាប់ពី3000រៀលក្នុង1គីឡូវ៉ាត់នៅបានធ្វើការបញ្ចុះតម្លៃរហូតដល់ត្រឹមតែ1500រៀលក្នុង1គីឡូវ៉ាត់និងត្រូវបានបញ្ចុះតម្លៃក្នុង6ខែបញ្ចុះ100រៀលរៀងរាល់6ខែម្ដងរហូតដល់តម្លៃស្តង់ដារខេត្តដែលមានការឯកភាពនៅក្នុងអង្គការជាសំតោគឺនៅក្នុងអង្គប្រជុំនៅតម្លៃ1500រៀលនឹងចាប់គិតចាប់ពីថ្ងៃទី10ខែមិថុនាឆ្នាំ2014នេះតទៅសម្រាប់ស្រុកកំពង់ស្វាយនិងស្រុកប្រាសាទបល្ល័ង្គនឹងត្រូវបានគិតតម្លៃថ្មីក្នុងតម្លៃ1500រៀលក្នុង1គីឡូវ៉ាត់លោកតេងសុខុមារប្រធាននាយកដ្ឋានបញ្ជីថ្លៃលក់និងត្រួតពិនិត្យគណនីសេវាកម្មបានផ្ដំផ្ញើដល់លោកចាគឺប្រាំផ្ញើដល់សេវាករទាំងអស់ក្រុមយកតម្លៃចរន្តអគ្គិសនីលើសពីតម្លៃរបស់អាជ្ញាធរអគ្គិសនីជាវិងការលក់កុងទ័រលក់ខ្សែលើសពីទីផ្សារដែលជាហេតុបណ្ដាលឲ្យមានបញ្ហាអាដាមគង់វិមានអភិបាលរងខេត្តកំពង់ធំបានដាក់បទបញ្ជាឲ្យមន្ទីរឧស្សាហកម្មរ៉ែនិងធម្មពលសហការគ្នាជាមួយនឹងអាជ្ញាធរអគ្គិសនីរួចពិនិត្យឡើងវិញនៅបញ្ហាកុងទ័រភ្លើងដែលមានមហាជនជាច្រើនបានរិះគន់ថាកុងទ័រភ្លើងមានភាពមិនប្រក្រតីនឹងសូមអាជ្ញាធរត្រួតពិនិត្យឲ្យច្បាស់នៅបញ្ហាបច្ចេកទេសការតចរន្តអគ្គិសនីដែលមិនមានស្តង់ដារអាចធ្វើឲ្យមានការផ្ទុះសេសភ្លើងឬការឆ្លងចរន្តដែលបង្កឲ្យមានការរអាក់រអួលនៅប្រព័ន្ធអគ្គិសនីនឹងសូមឲ្យមេឃុំមេភូមិកត់ចំណុចមានបញ្ហាមិនប្រក្រតីទាំងឡាយដើម្បីរាយការណ៍មកកាន់ខេត្តកំពង់ធំនិងឲ្យជំនាញបច្ចេកទេសចូលទៅត្រួតពិនិត្យចាគឺតកតងនឹងតម្លៃភ្លើងចាកាត់មុនគឺ3ក្នុងខេត្តកំពង់ធំចាគឺកាត់មុនគឺចំនួន3000ក្នុង1គីឡូវ៉ាត់តាអើគឺឥឡូវគឺស្ទើរតែ1500រៀលប៉ុណ្ណោះក្នុង1គីឡូវ៉ាត់ចាគឺចុះពាក់កណ្ដាលឯណោះចាចំពោះខេត្តផ្សេងផ្សេងខ្ញុំគិតថាសង្ឃឹមថានឹងមានការបញ្ចុះតម្លៃឬអញ្ចឹងដែរព្រោះអីក្នុងខេត្តបណ្ដាខេត្តផ្សេងផ្សេងដូចជាខេត្តនេះខ្ញុំផងដែរគឺ1គីឡូគឺចំនួន3000ជាងចាហើយនៅពេលនេះខ្ញុំក៏មានព័ត៌មានមួយទៀត